សង្គ្រាមជ ිත ិមេត្រីក្រោយពីបានបាត់មុខរយៈពេល20ថ្ងៃបន្តពីមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានបញ្ជូនខ្លួនជាសាធារណៈលើកដំបូងរាប់មន្ត្រីការបរទេសអាមេរិកលោកមៃពមប៉េអូបានមានចាកជាថ្មីអំពីគូដៅរបស់សហរដ្ឋអាមេរិកនៅក្នុងការរំសាយចោលអាវុធនុយក្លេអ៊ែរទាំងស្រុងចំពោះទ្វីបកូរ៉េ បន្ទាប់ពីមេដឹកនាំកូរ៉េខាងជើងលោក கி មចុងអ៊ុនបានបង្ហាញខ្លួនជាសាធារណៈលើកដំបូងក្រោយពីបាត់មុខអរយាពេល20ថ្ងៃរដ្ឋមន្ត្រីกระทรวงកាលបរិច្ឆេទអាមេរិកលោកមៃពំភីអូបានបញ្ជាក់ជាថ្មីពីកោដៅរបស់សហរដ្ឋអាមេរិកនៅក្នុងការរំសាយចោលអាវុធនុយក្លេអ៊ែរទាំងស្រុងចេញពីឧបទ្វីបកូរ៉េនេះបានតាមការចេញផ្សាយរបស់អ្នកភ្នាក់ងារព័ត៌មាន Yonhap នារសៀលថ្ងៃច័ន្ទទី4ខែឧសភាឆ្នាំ2020លោកមៃពំភីអូបានធ្វើការកោះសម្គាល់ខាងលើ នៅក្នុងកិច្ចសម្ភាសន៍មួយឈ្មោះត្រទុ ABC និងបន្ទាប់ពីគរេខាងត្បូងនិងគរេខាងជើងបានផ្ទុះអាវុធដាក់គ្នាមួយប្រាវនៅតាមដំបន់ព្រំដែនកាលពីថ្ងៃអាទិត្យស្ថិតនៅក្នុងឱកាសនោះលោកគ្រតម ंत्री បានគូបញ្ជាក់យ៉ាងដូចនេះថាបេសកកម្មរបស់យើងនៅតែដដែលគឺបញ្ចោបបញ្ចុះគរេខាងជើងឲ្យបោះបង់ចោលអាវុធនុយក្លេអ៊ែររបស់ពួកគេហើយបន្តយើងនឹងបង្កើតអនាគតដ៏ភ្លឺស្វាងមួយសម្រាប់ប្រជាជនគរេខាងជើងទាំងអស់រដ្ឋមន្ត្រីក៏បន្ទិសអមរិក នេះបានបញ្ថាំថានេះគឺជាអ្វីដែលលោកប្រធានាធិបតីដូណេត្រឹមតែផ្ដោតសំខាន់ចាប់ពីពេលដែលលោកឡើងកាន់តំណែងមកម្លេះហើយយើងនឹងបន្តធ្វើវាទៀតគាត់ជម្រាបថាពីថ្ងៃក្រោយមេដឹកនាំកំពូលរបស់កូរ៉េខាងជើងលោកគីមចុងអ៊ុនបានបញ្ជាមុខជាសាធារណៈឡើងវិញក្របកំព្លើងជាចរន្តក្របត្រូវបានបញ្ចេញពីទឹកដីកូរ៉េខាងជើងកាលពីព្រឹកថ្ងៃអាទិត្យមកលើប៉ោះជាមួយគ្និក្នុងទឹកដីកូរ៉េខាងត្បូងនៃតំបន់ព្រំដែនអន្តរកូរ៉េជា ជំរុញឲ្យយោធាគរៃខងត្បូងបានបាញ់តបតវិញចំនួន2គ្រាប់ទោះជាយ៉ាងណានៅក្នុងហេតុការណ៍នេះមិនមាននរណាម្នាក់រងរបួសនោះទេហើយក៏មិនបានបង្កការខូចខាតធ្ងន់ធ្ងរដល់ប៉ោះយាមនេះនោះដែរ